អ្នកជំនាញទីទីមេត្រីក្រុមហ៊ុន Apple បានត្រៀមបើកប្រតិការដំបងដើមឆ្នាំ2022មានឈ្មោះថា Peak Performance នៅថ្ងៃទី8ខែមីនាឆ្នាំ2022ដែលត្រូវបានគេរំពឹងថានឹងមានការដាក់បង្ហាញ iPad Air និង iPhone SE ថ្មីផងដែរនេះបយងតាមការចេញផ្សាយរបស់សារព័ត៌មាន GSM Arena ក្រុមហ៊ុន Apple ត្រៀមបើកព្រឹត្តិការណ៍ដំបងដាំឆ្នាំ2022មានឈ្មោះថា Peak Performance នៅថ្ងៃទី8ខែមីនាឆ្នាំ2022ដែលត្រូវបានគេរំពឹងថានឹងមានការដាក់បង្ហាញ iPad Air និង iPhone SE ថ្មីនេះបើយោងតាមការចិញ្ចែងផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី5ខែមីនាឆ្នាំ2022តាមរយៈអ្នកវិភាគលោកមានជីគូបានគូបញ្ជាក់ពីការជាកជាកសម្រាប់ iPhone SE ថានឹងបង្ហាញខ្លួនជាមួយរូបរាងដូចមុនប៉ុន្តែមានការអាប់ដេតឲ្យប្រសើរជាង មុនទៅលើមុខងារមួយចំនួនដោយ model ថ្មីនេះនឹង update ឲ្យប្រើសេវា 5G និងបំពាក់បន្ថែមឈីបកម្លាំង A15 ផងដែរលោកបានបញ្ជាក់ទៀតថាចំពោះអង្គផ្ទុកទិន្នន័យមានជម្រើស 64GB, 128GB, 256GB និងមានជម្រើស3ពណ៌គឺស,ខមូល,ក្រហមហើយសម្រាប់រូបរាងវិញនៅរក្សាដដលគឺដូចទៅនឹង model iPhone SE ឆ្នាំ2020 ទុនតឹមនឹងនេះដែរលោក Ming Chi Ku បានបញ្ថែមទៀតថា iPhone SE 2022នឹងចូលផលិតកម្មដ៏ធំនៅក្នុងខែនេះហើយ Apple ត្រូវបានគេប៉ាន់ប្រមាណថានឹងនាំចេញ smartphone ចន្លោះពី25ទៅ30លានគ្រឿងក្នុងឆ្នាំ2022